បាទសូមគោរពនិងជំរាបសួរទៅដល់បងប្អូនប្រុសស្រីបាទហើយកំពុងតែតាមដានទេសនារាល់ការផ្សាយរបស់យើងខ្ញុំបាទថ្ងៃនេះខ្ញុំបាទមានឡានមួយគ្រឿងទៀតហើយបាទមកបង្ហាញជូនដល់បងប្អូនបាទជាប្រភេទឡានបាឡែនណាបងប្អូនណាបាទជាប្រភេទឡានបាឡែន 02LE បាទអត់ ABS បាទអត់មាន ABS ផ្លាកលេខខេត្តបន្ទាយមានជ័យណាបងប្អូនបាទអញ្ចឹងពណ៌ខ្មៅណាបងប្អូនណាបាទពណ៌ខ្មៅបាទអញ្ចឹងបងប្អូនដែលមានថវិកាតិចតួចបាទមានថវិកាតិចតួចស្រួយស្ដើងតម្លៃក្រោម 10,000 ណាបងប្អូនណាបាទតម្លៃក្រោម 10,000 អត់អាចមានលទ្ធភាពទិញដល់អាពណ៌ទឹកមាសពណ៌ទឹកប្រាក់ពណ៌សអញ្ចឹងណាបាទហើយមានលុយអាចនិយាយទៅតម្លៃវាប្រហែលនឹងអាឆ្លាមដែរតម្លៃវាប្រហែលនឹងឆ្លាមដែរបាទអញ្ចឹងយើងបើសិនជាយើងឆ្លាញ់ពណ៌ខ្មៅយើងអត់ប្រកាន់ពណ៌យើងអត់ប្រកាន់ពណ៌ទេយើងចង់បានឡានដែលទំនើបបាឡែនដែរគឺអាចទៅមកបានណាបាទអាចចាប់អារម្មណ៍លើឡានមួយនេះបានជាប្រភេទឡានបាឡែន02បាទ02អត់មាន ABS បាទអត់មាន ABS ណាបងប្អូនណាបាទអញ្ចឹងបើសិនជាបងប្អូនចាប់អារម្មណ៍អាចទៅមកបានណាបាទអាចទៅមកបានបាទតាមរយៈលេខទូរស័ព្ទនៅពីខាងក្រោមបាទចំពោះតម្លៃបងប្អូនអាចនិយាយគ្នាបានតិចតួចបាទជាមួយនឹងម្ចាស់បាទលេខទូរស័ព្ទហ្នឹងបាទឡានសាំងណាបងប្អូនណាឡានសាំងបើកង់ជាប្រភេទកង់ស្ពូបាទជាប្រភេទកង់ស្ពូហើយស្រាច់បាទកង់នេះនៅសភាពសមរម្យដែរណាបាទចော့បាទចော့ស៊ីនមួយជុំជាប្រភេទឡានកាលីហ្វ័រញ៉ាណាបងប្អូនណាបាទឯកសារមានគ្រប់បងពុនហើយទាំងអស់បាទបងពុន2019នេះបងហើយអស់ហើយបាទបងអស់ហើយហើយបាទអញ្ចឹងយើងខ្វះតែប្រមាណថ្ងៃទីគឺយើងថត់នៃការបងពុនហើយអញ្ចឹងគឺម្ចាស់ឡានក៏បានបងពុនរួចរាល់អស់ហើយណាបងប្អូនបាទបងពុនរួចរាល់អស់ហើយបាទជាគៀងមុខជាគៀងក្រោយឡើង05ណាបងប្អូនណាបាទជាគៀងមុខជាគៀងក្រោយឡើង05បាទអញ្ចឹងបងប្អូនដែលស្រឡាញ់បាឡែនប៉ុន្តែមានថវិកាក្រោម 10,000 បាទចង់ជីកបាឡែនអាចទទួលមកបានណាបាទអាចទទួលមកបានតាមរយៈលេខទូរស័ព្ទនៅទីខាងក្រោមនឹងបាទចំពោះឡាននេះគឺនៅក្នុងទីរួមខេត្តបាត់ដំបងណាបងប្អូនបាទនៅក្នុងទីរួមខេត្តបាត់ដំបងអញ្ចឹងកង់ជាប្រភេទកង់អញ្ចឹងណាបាទស្ពរបាទជាប្រភេទកង់ស្ពរឡានជិះលក្ខណៈគ្រួសារណាបាទឯកសារមានគ្រប់ចំនួនកញ្ចក់មានបែកមានអីទេបាទកញ្ចក់មានបែកមានអីទេម៉ាស៊ីនស្អាតណាបងប្អូនបាទបាទបាឡែនក្នុងបាទពណ៌ក្នុងវាក្នុងប្រភេទហ៎បងប្អូនមកតាន់បានមើលដែរបាទក្នុងប្រភេទណាបងប្អូនណាបាទក្នុងប្រភេទបាទក្នុងស្អាតបងប្អូនឃើញទេក្នុងស្អាតបាទអញ្ចឹងឥឡូវយើងមើលត្រួសសិនបាទប៉ុន្តែឥឡូវយើងមើលទឹកឆ្នាំសិនណាទឹកឆ្នាំគឺអត់មានកន្លែងខូចទេបាទមានកន្លែងខូចមានកន្លែងកោតអត់មានកន្លែងនេះទេណាបាទគឺខ្មៅទៅលើប្រឡងលឹងមកជុំតែម្ដងណាបាទលឹងបាទឡាននេះបើសិនជាពូប្រាក់ពួកអីក៏វាមិនតម្លៃប៉ុណ្ណឹងដែរណាក៏វាមិនតម្លៃក្រោម 10,000 នេះវាអាចលើ 10,000 បាទអាចលើ 10,000 អញ្ចឹងបងប្អូនមើលទៅទឹកថាមកមានកន្លែងអត់មានកន្លែងកោតស្វែងកវាមកលិតអីឆ្កោតអីទេណាបាទបាទយើងដើរមើលមកជុំពីរជុំអញ្ចឹងទៅបាទដូចជាអត់មានវារៀងចាំងថ្ងៃបន្តិចណាបងប្អូនណាខ្ញុំថតនេះពេលរសៀលបាទអញ្ចឹងទៅពេលបាយកាមេរ៉ាទៅទីខាងលិចគឺវាចាំងណាចាំងចាំងបលឺកង់បលឺតិចបាទបាទ
កញ្ចក់ជាប្រភេទកញ្ចក់បាទកញ្ចក់ស៊ីនអញ្ចឹងជាប្រភេទកញ្ចក់ស៊ីនបាទកញ្ចក់កាលីណាបាទកញ្ចក់កាលីហ្នឹងបាទបាទបាទតោះឥឡូវយើងចូលមកមើលផ្នែកខាងក្នុងទាំងអស់គ្នាណាបាទជាប្រភេទកៅអីចុចណាបងប្អូនណាបាទកៅអីចុចបាទកៅអីចុចមកខាងបាទខាងកង់បាទហើយបងប្អូនមើលតាមក្លុកកូលីតអីចឹងទៅបាទឃើញទេតិចទ្វាជាអីវាមានស្រាវមានអីទេណាបាទតាមដៃទ្វាអញ្ចឹងទ្វាមួយមួយអីក៏មានការបែកបាក់ឬក៏លហែកអីដែរបាទតាមនេះតែមិនវាស្អាតណាមានលបលបាញប្រេះអីទេបាទមានប្រេះអីទេហើយចំពោះបាទនេះនេះជាកូដរបស់វាណាជាលេខកូដរបស់វាតែម្ដងបាទហើយយើងចុចមើលតាមនេះអីនៅសភាពទុនកស៊ូរបស់វាណាបាទកស៊ូរបស់វានៅទុនឡើយទេបាទបាទអញ្ចឹងជាប្រភេទឡានស្អាតសំរុំបាទសំរុំណាចំពោះគ្រឿងក្នុងបាទបិទបេងមួយជុំក្រហមងងបាទបិទបេងហើយមួយជុំតែម្ដងណាបាទបាទហើយយើងមើលខាងក្នុងអីគឺมันមានការបែកបាក់ទេណាផ្នែកខាងក្នុងនៃឡាននេះបាទតាប់ឡូណាបាទយើងមើលទៅបាទចំពោះដបូលលើអីក៏ស្អាតដែរណាអត់មានធ្លាក់មានអីទេនេះដបូលលើឃើញទេបាទអត់មានធ្លាក់មានអីទេណាបាទបាទពុកជាប្រភេទពុកស្បែកខាងតកងវារៀងលហែងតិចខាងតកងរៀងលហែងតិចបាទប៉ុន្តែអានឹងជាគ្រឿងក្រៅទេបងប្អូនណាសំខាន់គឺតួឡានសាច់ឡានទាំងមូលតែម្ដងណាបាទបាទឥឡូវយើងមើលផ្នែកខាងក្រោយបាទនេះថ្ងៃតកេក្រោយក៏នៅមានកូដរបស់វាដែរច្បាស់ច្បាស់តែនៅណាបងប្អូនបាទសាច់ឡានគឺសំរុំណាសំរុំដែរបាទតម្លៃក្រោម 10,000 ណាបងប្អូនណាបាទតម្លៃក្រោម 10,000 គឺបលែនដែរណាយើងបើមិនប៉ុណ្ណេះមិនប្រកាន់ពួរយើងអាចយកទៅប្រើទៅបាទបលែនយ៉ាងណាក៏វាបាទចូលបលែនហើយវាក្រន់ជាងណាក្រន់ជាងឆ្លាមជាងអីចឹងទៅអ្នកខ្លះក៏ថាំងតម្លៃដល់ទិញឆ្លាមដល់8000ជាងអី9000ជាងហើយគេទិញបលែនអញ្ចឹងណាបាទប៉ុន្តែគ្រាន់ថាមើលបលែនវាមិនបានពណ៌ស្អាតបាទវាអាចបានពណ៌ខ្មៅពួកអីអញ្ចឹងតែបើគេជិះឆ្លាមវាអាចបានពណ៌ស្អាតអីអញ្ចឹងបាទអាហ្នឹងសាច់លើបងប្អូនពិចារណាមើលទៅបាទពិចារណាមើលទៅបាទតើបងប្អូនអ្នកខ្លះគាត់មិនប្រកាន់ពណ៌បាទពូកក្រោយគឺស្អាតណាអត់មានលហែកមានអីទេសម្រាប់ពូកក្រោយណាបាទអាកាមញ៉ៃក្រៅនេះក៏ស្អាតដែរបាទដបូលគឺភ្លឹងអត់មានធ្លាក់មានអីទេណាបាទអត់មានធ្លាក់មានអីទេបាទអញ្ចឹងបងប្អូនមានចងល់អាចទេមកបានណាបាទអាចទេមកសាក់សួរបានបាទហើយកន្លែងនេះគឺនៅក្នុងទីរួមខេត្តបាត់ដំបងណានៅក្នុងទីរួមខេត្តហ្នឹងតែម្ដងបាទបងប្អូននៅតាមកាយកាយនេះគឺមានកាយរបស់គេនៅទាំងអស់ណាបាទហើយចំពោះដបូលក្រៅនេះក៏នៅមានកោតរបស់វាបាទហ្នឹងកោតរបស់វាតោតនៅកន្លែងមានមនុស្សច្រើនតែមកណាបើសិនជាមានសម្លេងរំខានពីខាងក្រៅក៏សូមអធិស្ឋានណានេះតំណបាទណាបងប្អូនណាតំណបាទបាទតំណបាទបាទនេះតំណបាទស៊ីមរបស់វាណាប៉ុន្តែវាមិនបានភ្លឹងទេបងប្អូនវាមិនបានភ្លឹង 100% ទេវាមានកូដវាមានអីខ្លះហើយណាបាទវាមានកូដវាមានអីខ្លះហើយប៉ុន្តែវាអត់មានខូចទម្រង់របស់វាទេវានៅទម្រង់របស់វាស៊ីនតែម្ដងណាបាទគ្រាន់ថាវាមានកលិតកលាមានកពិតមានអីខ្លះប៉ុន្តែវាអត់មានខូចទម្រង់របស់វាទេបាទនេះតំណស៊ីនរបស់វាភ្លីស៊ីនរបស់វាតំណកងសគូឯងបងប្អូនឃើញទេបាទភ្លីស៊ីនរបស់វានៅច្បាស់ច្បាស់តែម្ដងណាបាទអត់មានបហើតាមបហើទេណាខាងក្រោយនេះគឺបោះវាតែម្ដងបាទបោះវាតែម្ដងមានសឹកខ្លះខ្លះបាទឃើញទេបាទ
បាទតាមនេះអីក៏នៅមានកស៊ូអីរបស់គេនៅទាំងអស់នេះឃើញទេបាទនេះនៅទាំងអស់បាទអត់មានការប៉ះទាទេណាបាទអត់មានប៉ះទាផ្នែកខាងក្រៅនេះទេបាទឥឡូវយើងចូលមកមើលផ្នែកខាងស្ដាំវិញណាបាទនេះតាគៀខាងស្ដាំបាទតាគៀខាងស្ដាំក៏នៅមានកោតដែរណាអត់បាត់បងទេណាបាទបាត់បងទេបាទតាមជាងភីងចឹងឯងដូចខ្ញុំបានបង្ហាញចឹងគឺស្អាតណាស្អាតមិនមានការខូចខាតទេបាទនេះទ្វារនីមួយៗក៏នៅមានកោតរបស់វាដែរចឹងមិនឯថាទ្វារទាំង4ហ្នឹងគឺស៊ីនរបស់វានឹងរបស់ឡាននឹងតែម្ដងណាកោតវាដូចគ្នាទាំងអស់បាទបាទអាមុខនេះក៏នៅដែរឃើញទេបាទក៏នៅដែរបាទហើយតាមនេះអីក៏នៅមានកស៊ូស៊ីនរបស់គេដែរណាបាទមិនមែនខ្ញុំចេះតែថាទេគឺខ្ញុំបង្ហាញជូនណាឡានខ្ញុំដែលផ្សាយលក់គ្រាន់ថាវាមិនបានគ្រប់ដបទេបងប្អូនណាវាតែងតែមានការខ្វះចន្លោះតិចតួចឲ្យថាស្អាតភ្លឹង 100% ក៏វាមិនបានដែរបងប្អូនពូឡានមកទឹកណាបាទឡានមកទឹកបងប្អូនខ្លះហ្នឹងក៏អាចយល់ខុសហើយថាឡានមកទឹកវាតែងតែមានការបាទចំណុចខុសឆ្គងខ្វះខាតតិចតួចជារឿងធម្មតាទេពូឡានយើងប្រើយូរហើយណាបាទតឡាននេះវាសេរ៉ូ2ក៏ពិតមែនតែបងប្អូនគិតទៅពីឆ្នាំ02មកដល់ឥឡូវឃើញបាទវាយូរឆ្នាំមែនទេណាយូរឆ្នាំហើយបាទបើមនុស្សវិញគឺកន្លោះកំមុំអស់បាត់ហើយបាទកន្លោះកំមុំអស់ហើយគឺការនេះខ្លះក៏បានប្តីបានប្រពន្ធខ្លះបាត់ទៅហើយបាទចុះតម្រំឡានដែលយើងប្រើរាល់ថ្ងៃណាប្រើរាល់ថ្ងៃបាទបើកចុះបើកឡើងកាត់លើផ្លូវទាបផ្លូវខ្ពស់បាទផ្លូវស្រួលផ្លូវពិបាកកាត់ទឹកកាត់ផុកបាទវាតែងតែមានចំណុចខ្វះខាតខ្លះប៉ុន្តែសំខាន់គឺកម្លោយឡានបុករួញឡានកលាប់ឡានកាត់តនិងឡានដូរពណ៌ណាបាទចំពោះលក្ខខណ្ឌនៃការផ្សាយរបស់យើងខ្ញុំគឺតនីជូនបងប្អូនថាมันមានការបុករួញកលាប់ឬក៏កាត់ត2 3កណាត់ឬក៏ដូរស្ងោដូរពណ៌អីទេណាបាទតនីជូនបងប្អូនជួនកាលទៅឡានខ្លះក៏មានប៉ះដែរវាប៉ះតិចតួចវាមិនអត់ទេណាបាទតែវាលក្ខណៈតិចតួចយើងខ្ញុំអាចទទួលយកបានយើងខ្ញុំទិញយកមកលក់បាទតែបើធ្ងន់ធ្ងរពេកយើងអត់ទទួលទិញយកមកលក់ទេបាទអញ្ចឹងបងប្អូនឃើញហើយបាទតាមក្បាលបូមនីមួយៗគឺនៅមានកាយរបស់គេណាក៏នៅមានកាយរបស់គេអត់មានស្រាប់មានអីទេណាបាទអញ្ចឹងជីវភេទឡាននេះគឺមានអត់មាន ABS ទេបាទ ABS គឺវានៅតែនឹងណាប៉ុន្តែអានេះអត់មានទេបាទបើសិនជាមាន ABS ក៏វាអត់លក់ដល់ក៏វាមិនតម្លៃនឹងដែរណានេះធ្នេមណាបងប្អូនណាធ្នេមបាទធ្នេមមុខបាទនេះក្បាលបូមខាងឆ្វេងណាបាទខាងឆ្វេងហើយបងប្អូនមើលម៉ាស៊ីននេះទៅបាទម៉ាស៊ីនគឺបាទនៅសភាពស្អាតណាបាទតានីជូនថាម៉ាស៊ីនស្អាតបាទម៉ាស៊ីនប្រអប់លេខស្អាតគ្រឿងក្រោមនេះហាប់ណាបាទគ្រឿងក្រោមនេះហាប់មហាប់តើងជូនបងប្អូនតែម្ដងបាទដបលើដបលើអីបាទដបលើនៅសភាពប៉ុណ្ណឹងណាបាទអញ្ចឹងបើសិនជាបងប្អូនចាប់អារម្មណ៍នៅឡានមួយនេះអាចទៅមកបានណាតាមរយៈលេខទូរស័ព្ទខ្ញុំដែលនៅពីខាងក្រោមបាទនេះឡានកលីវាមានលេខទូរវានៅខាងក្រោមនេះណាបងប្អូនបាទឃើញទេបាទលេខទូរបាទអញ្ចឹងបើសិនជាបងប្អូននៅមានចំណាប់អារម្មណ៍អាចទាក់ទងមកបានណាតាមរយៈលេខទូរស័ព្ទនៅពីខាងក្រោមបើសិនជាអត់មានលេខទូរស័ព្ទទេបើនៃថាឡានហ្នឹងបានលក់ហើយបាទអញ្ចឹងក៏សូមអរគុណច្រើនដល់បងប្អូនដែលតែងតែចូលទស្សនាក៏ដូចជាតែងតែគាំទ្ររាល់វីដេអូរបស់ខ្ញុំបាទបាទហើយខ្ញុំលក់ឡានហ្នឹងក៏តាម YouTube ហ្នឹងក៏ច្រើនបាទបាទទៅ
គ្រប់ខេត្តក្រុងក្នុងប្រជាណាចក្រកម្ពុជាគឺបានជួយពីឡានខ្ញុំហ្នឹងទៅច្រើនណាស់បាទសូមជូនពរឲ្យអ្នកទាំងអស់គ្នាហ្នឹងជួបប្រទះតែនឹងសេចក្តីសុខនិងក្តីចម្រើនគ្រប់ក្រុមគ្រួសារបាទរោគទទួលទីមានបានគ្រប់គ្នាណាបញ្ជះនៅឧបទ្រពចង្រៃក៏ដូចជាជំនួយរកាត់ទាំងឡាយទាំងពួងបាទបាទអរគុណច្រើនណាស់បងប្អូនណាជូនពរទាំងអស់គ្នាបាទជួបប្រទះតែសេចក្តីសុខនិងក្តីចម្រើនគ្រប់ក្រុមគ្រួសារបាទពេលនេះខ្ញុំបាទសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយជាបន្តទៀតសូមអរគុណ។